អ่าមកដល់ទៀតហើយជាមួយនឹងប្រអប់ថ្មីអានេះច្រើនណាស់ណាអញ្ចឹងបានខ្ញុំថាអត់ចេះខ្វះស្តុកទេសំខាន់ឲ្យតាចង់បានឃើញទេអញ្ចឹងឥឡូវកេស AirPods Pro តម្លៃ7ដុល្លារចូលស្តុកវិញចំពោះអ្នកដែលគាត់ចង់បានយកទៅប្រើប្រាស់អាចតាក់ទងមកបានហើយបញ្ជាក់បន្តិចកាសហ្នឹងតម្លៃ7ដុល្លារអញ្ចឹងគុណភាពវាមិនអាចដូរទៅលើកាសស៊ីនតម្លៃ110 120បានទេហើយជាក់ស្ដែងខ្ញុំនេះឆ្លងកាត់ការប្រើប្រាស់របស់ស៊ីនហើយអស់ហើយចុងក្រោយគឺដឹងលទ្ធផលតែយើងអាចនិយាយបានទេអញ្ចឹងចំពោះអ្នកដែលគាត់អត់ថវិកាបាទចង់បានទៅលើកាស AirPods Pro មួយដើម្បីពាក់ទៅមើលទៅឃើញ style មើលទៅឃើញកលីបណាអាចតាក់ទងមកបានទៅលើកាសនេះតែ7ដុល្លារទេអាចយកទៅប្រើប្រាស់ចុះហើយឥឡូវមើលទៅគឺចូលស្តុកច្រើនមែនទែនចំពោះអ្នកដែលគាត់ចង់បានតាក់ទងមកមកលក់ការលេលើលេលើផ្លាំកៅផ្លាំកៅមួយឆ្នាំបាត់ផ្លេចខ្លួនបាទប៉ុន្តែឆ្លងកាត់ការលក់ការមួយឆ្នាំនេះស្គាល់កាសច្រើនប្រភេទណាហើយក៏ប្រើកាសច្រើនប្រភេទដែរអាស៊ីនតម្លៃប្រហែលក៏ធ្លាប់យកមកប្រើដែរដើម្បីចង់ដឹងហើយអនាគតជួសជុលខ្លួនឯងទៀតតែគ្មានបានប្រយោជន៍ជួសជុលហើយបោះចោលព្រោះអត់លឺបងប៉ុន្តែយ៉ាងណាមិញក៏អរគុណខ្លួនឯងដែរលក់ការមួយឆ្នាំស្គាល់កាសច្រើនប្រភេទគាត់បានជំនាញ3ឆ្នាំមកស្គាល់គ្រូដែរណាOK ខ្ជិលច្រើនណាស់ទូគាត់អ្នកទាំងអស់គ្នាតាមដានខ្លួនឯងទៅហើយមួយទៀតចំពោះគុណភាពណាអ្នកទាំងអស់គ្នាអាចចូលទៅមើលវីដេអូដែលខ្ញុំ review ទៅព្រោះខ្ញុំ review ច្រើនវីដេអូណាតាក់ទងជាមួយនឹងកាសសម្បីតែ unboxing ខ្ញុំ unboxing ច្រើនកាសដែរសំខាន់ឲ្យតែកាសមកគឺ unboxing ឲ្យមើលរហូតហើយគុណភាពតែងតែប្រាប់ឲ្យទិញកាសបានអីបានអីគឺតែងតែប្រាប់ឲ្យហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមើលវីដេអូខ្ញុំចាស់ចាស់បាននៅក្នុង YouTube របស់ខ្ញុំក៏បាន review តាក់ទងជាមួយនឹងវីដេអូកាសហ្នឹងដែរអញ្ចឹងអាចចូលទៅមើលបានណាហើយនេះគឺជាប្រភេទកាសបាទខ្ញុំនឹងបកឲ្យមើលតែម្ដងកាសគឺអញ្ចឹងបកមកគឺខ្ចីញ៉ាញ់ហើយការវេចខ្ចប់បាក់គេគឺអែមអត់មានកពីកពិតអាណាបាក់បែកអាណាទេហេបើថាយកទៅបាក់បែកខ្ញុំធានាសងហ្មងហើយឥឡូវមើលឈ្មោះមើលអីដែរនឹងប្រភេទកាសបែបហ្នឹងឯងហើយឥឡូវខ្ញុំនឹងបង្ហាញដោយសារអីឥឡូវបច្ចុប្បន្នភាពនេះអាកាសខ្ញុំអាអាវីនោះវាខូចបាត់ហើយអញ្ចឹងធ្លាក់ខ្លួនប្រើ7ដុល្លារហ្នឹងសប្ថ្ងៃប្រើ7ដុល្លារដែរហ្នឹងជាមួយមើលកាសខ្ញុំប្រើ7ដុល្លារហ្នឹងណាតាមពិតប្រើហ្នឹងមិនមែនវាអត់ប្រយោជន៍ទេវាក៏មានប្រយោជន៍ដែរហើយវាក៏មានគុណភាពល្អដែរបាទខ្ញុំប្រើបើអត់ល្អក៏ខ្ញុំមិនប្រើដែរបាទហើយនេះគឺជាប្រភេទកាសដែលខ្ញុំប្រើអ្នកលក់បច្ចុប្បន្នគឺប្រើកាសហ្នឹងដូចគ្នារូបរាងកាសគឺអញ្ចឹងនៅពេលដែលយើងបើកទៅគឺវាលោតភ្លើងហើយចំពោះ iPhone គឺវាលោត auto តែម្ដងពេលដែលវាលោតភ្លើងហើយវានឹងលោតពាក្យថា connecting នៅក្នុងកាសហ្នឹងម្ដងវានឹងលោតសលេងឲ្យយើងលឺអា connecting connecting ហ្នឹងហើយវាប្រើចេះខ្ញុំខ្ជិលប្រាប់ទៀតណាចូលទៅមើលវីដេអូខ្ញុំទៅតែងទៅណាត្រោតដឹងត្រោតសមុទ្រដឹងសមុទ្របាទ។